จังมุนเชียนตลอดการศึกษาอปีเล Adjectifs Possessifs เอเลนิกยงมาบังหายเนี่ยตัวนี้อปีประเทศได้ครองภาษาบารังกันท่าซูเซจุมเรียบสู้ในตัวนี้จงบัตรมุไฮสุขาส่งสปาก้มมาการวิดีโอระบบสลา Let's Learn French จงจ้องมันเชี่ยปรับเนี่ยตัวนี้ท่าจงปูสลา Let's Learn French คือเชี่ยเพลงมวยของโกบอมน้องใจจำเล็กบัตรพิซซ่าจำเล็กดังก็โดยชี้คนลื่นในครองการศึกษาภาษาบารังจังจงปูนเอ็ดไหมเนี่ยตัวนี้อาจจะตัวตรง YouTube Channel ระบบสลา Let's Learn French โดยดับเปีย Subscribe ให้ดับสัญญากันดังนำไปตัวบ้านวิดีโอไหมเตะต้งอปีการศึกษาภาษาบารังจังจงปูวิดีโอวิจกรนี่ได้คือจะการឆ្លើយតបទៅកាន់កូនសិស្សមួយចំនួនដែលបានសំណូមពរឲ្យខ្ញុំក្នុងការធ្វើវីដេអូទាក់ទងអំពីការប្រើប្រាស់លេ Adjectifs Possessifs អញ្ចឹងក្នុងមេរៀននេះដែរយើងមកសិក្សាអំពីលេ Adjectifs Possessifs អញ្ចឹង Adjective មានន័យថាគុណនាមអញ្ចឹង Adjectifs Possessive គឺមានន័យថាគុណនាមកម្មសិទ្ធិអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាចំពោះភាសាខ្មែររបស់យើងគឺទាក់ទងអំពីគុណនាមគឺសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមដើម្បីឲ្យនាមនឹងកាន់តែមានន័យរឹតតែច្បាស់លាស់ថែមទៀតអញ្ចឹងនៅក្នុងមេរៀនវិជ្ជានេះដែរយើងមកសិក្សាអំពីគុណនាមកម្មសិទ្ធិអញ្ចឹងគុណនាមកម្មសិទ្ធិគឺមានថារបស់ដូចជារបស់ខ្ញុំរបស់អ្នករបស់គាត់ជាដើមអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតអំពីលេ Adjectifs Possessive អ្នកទាំងអស់គ្នាត្រូវតែស្គាល់អំពីប្រធាននៅក្នុងភាសាបារាំងអញ្ចឹងចំពោះអ្នកដែលមិនទាន់បានមើលវីដេអូរបស់ខ្ញុំតាក់ទងអំពីការប្រើប្រាស់ប្រធាននៅក្នុងភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel ហើយស្វែងរកវីដេអូតាក់ទងអំពីប្រធាននៅក្នុងភាសាបារាំងដែលយើងហៅថា Les pronoms sujets អញ្ចឹងមុននឹងឈានទៅដល់ការសិក្សាអំពីលេ Adjectifs Possessifs ឥឡូវនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីប្រធានដែលក្នុងភាសាបារាំងគេថា sujet អញ្ចឹងប្រសិនបើយើងអត់ស្គាល់ច្បាស់លាស់អំពីប្រធាននៅក្នុងភាសាបារាំងទេការប្រើប្រាស់ Adjectifs Possessifs ក៏មានលក្ខណៈពិបាកសម្រាប់យើងដែរពីព្រោះ Adjectifs Possessive ជាមួយនឹង sujet នៅក្នុងភាសាបារាំងគឺវាមានលក្ខណៈតាក់ទងគ្នាហ្នឹងហើយអញ្ចឹងចំពោះ sujet នៅក្នុងភាសាបារាំងគឺយើងមាន je អញ្ចឹងចំពោះ je មានន័យថាខ្ញុំអ្នកទាំងអស់គ្នាដឹងហើយថាគឺជាបុរសទី1ឯកវចនៈអញ្ចឹងចំពោះ tu យើងបកប្រែថាឯងគឺមានន័យថាជាបុរសទី2ឯកវចនៈអញ្ចឹងចំពោះ tu នេះដែរយើងអាចប្រើប្រាស់បានទៅកាន់មិត្តភ័ក្តិជិតស្និទ្ធរបស់យើងទៅកាន់សមាជិកក្រុមគ្រួសារឬមួយក៏កូនក្មេងប៉ុន្តែ tu នេះគឺយើងប្រើប្រាស់បានតែមួយនាក់ទេមិនមែនជាពហុវចនៈទេហ្នឹងហើយបន្តមកទៀតគឺ il elle ហើយនិង on អញ្ចឹង il គឺជាបុរសទី3ឯកវចនៈដែលយើងមានថាគាត់គឺប្រុសដល់ពេល elle មានន័យថានាងអញ្ចឹងអាហ្នឹងគឺជាបុរសទី3ឯកវចនៈដែរចំណែកឯ on យើងបកថាពួកយើងឬមួយក៏ពួកគេហ្នឹងហើយអញ្ចឹងប្រសិនបើយើងនិយាយអំពីពួកយើងវាអាចដើរតួជាបុរសទី1ពហុវចនៈតែបើសិនបើយើងនិយាយថាពួកគេអញ្ចឹងវាអាចដើរតួជាបុរសទី3ពហុវចនៈចំណែកឯ nu យើងបកថាពួកយើងអញ្ចឹងពួកយើងគឺមានន័យថាមានយើងនៅក្នុងនឹងដែរឧទាហរណ៍ខ្ញុំនិយាយថាតារាជាមួយនឹងខ្ញុំអញ្ចឹងពីរនាក់ឡើងទៅអញ្ចឹងពួកយើងអញ្ចឹងយើងប្រើ nu ដើរតួជាបុរសទី1ពហុវចនៈចំណែកឯ vous គឺយើងមានន័យថាអ្នកអញ្ចឹងគឺយើងប្រើប្រាស់ទៅកាន់មនុស្សដែលមានលក្ខណៈចាស់ទុំជាងយើងឬមួយក៏យើងប្រើប្រាស់ជាលក្ខណៈផ្លូវការហើយយើងអាចប្រើប្រាស់បានជាមួយមនុស្សម្នាក់ក៏បានមនុស្សច្រើនអ្នកក៏បានឧទាហរណ៍ប្រសិនបើយើងនិយាយទៅកាន់ក្មេងៗជាច្រើនអ្នកគឺយើងប្រើ vous យើងអាចប្រើទុយបានទេពីព្រោះទុយគឺយើងប្រើប្រាស់បានតែជាមួយមនុស្សម្នាក់ទេចំណែកឯ il/s មានន័យថាគឺពួកគាត់ប្រុសបុរសទី3ពហុវចនៈចំណែកឯ elleចឹងមានន័យថាពួកនាងដើរតួជាបុរសទី3ពហុវចនៈដែរហ្នឹងហើយអញ្ចឹងមានន័យថានៅក្នុង sujet របស់ភាសាបារាំងគឺយើងមានប៉ុណ្្នឹងឯងប៉ុន្តែអ្នកទាំងអស់គ្នាចំណាំឃើញខ្ញុំសរសេរដូចក្រហមនៅក្នុងប្រធាន on អញ្ចឹងមានន័យថាក្នុងការប្រើប្រាស់ Adjectifs Possessive on គឺយើងអត់ប្រើប្រាស់ទេអញ្ចឹងគឺគេកម្រយកមកនិយាយណាគឺគេនិយាយត្រឹមតែ il ហើយនិង elle ទេពីព្រោះ on គឺគេជំនួសដោយ nu គឺគេអត់និយាយអំពី Adjectifs Possessive on ទេគឺគេនិយាយតែ nu ទេពីព្រោះវាមានន័យដូចគ្នាពួកយើងអញ្ចឹងចំពោះ Adjectifs Possessive អ្នកទាំងអស់គ្នាឃើញខ្ញុំសរសេរ masculine feminine ហើយនិង pluriel អញ្ចឹងមានន័យថាចំពោះ Adjectifs Possessive យើងចែកចេញជា3យើងចែកចេញជា masculine feminine ហើយនិង pluriel អញ្ចឹងមានន័យថាកាលណានាមទាំងឡាយណាដែលជាភេទប្រុសគឺយើងប្រើជាមួយនឹង colon នេះនាមទាំងឡាយណាដែលជាភេទស្រីគឺយើងប្រើប្រាស់នៅក្នុង colon នេះនាមទាំងឡាយណាដែលភេទប្រុសក៏ដោយភេទស្រីក៏ដោយហើយពហុវចនៈគឺយើងប្រើប្រាស់នៅក្នុង colon នេះដែលខ្ញុំដាក់ថា pluriel ហ្នឹងហើយអញ្ចឹងគុណនាមកម្មសិទ្ធិមានន័យថារបស់ឧទាហរណ៍ខ្ញុំនិយាយ je មានន័យថាខ្ញុំអញ្ចឹងយើងអត់មានន័យថារបស់ខ្ញុំទេអញ្ចឹងចំពោះ je នេះដែរ Adjectifs Possessive ជាមួយនឹង masculine នាម masculine គឺយើងទៅជា mon
năng ngày rồi bọc nhom má phê mi nắng rồi bọc nhom đá hay mê ní rồi bọc nhom đá bàn tay bị phơi ra là năng ngày bàn tay mót tùy tới chia tòng tá tề il l chẳng như prao đôi khi il hay năng l thì dương prao đôi khi bàn tay ống những đoạn trên nhá chẳng sống xá xề trong này nu dương tới chia notre chẳng masculine và feminine cứ cả pra sẽ đôi khi bàn tay trong pua phơi ra lên trên tới chia no trong này vous Adjectifs Possessifs គឺយើងបាន votre ចឹងអាពីរនេះគឺដូចគ្នាហ្នឹងហើយចំណែក plurial វាទៅជា vo ចំណែក il s l ចឹង masculine និង feminine ដូចគ្នាចំណែក plurial គឺយើងថែម s l avec s អញ្ចឹងអ្នកទាំងអស់គ្នាចំណាំអ្នកទាំងអស់គ្នាឃើញអានេះយើងមានន័យថារបស់ខ្ញុំរបស់ឯងរបស់គាត់ឬរបស់នាងរបស់ពួកយើងរបស់អ្នករបស់ពួកគាត់ឬមួយក៏របស់ពួកនាងអញ្ចឹងដើម្បីផ្ដល់ភាពងាយស្រួលដល់អ្នកទាំងអស់គ្នាក្នុងការចំណាំពី Adjectifs Possessifs គឺអ្នកទាំងអស់គ្នាអានតាមខ្ញុំចំណាំតាមខ្ញុំគឺយើងត្រូវមើលក្នុងកឡុននេះគឺយើងអានថា Mong Tong Song Matasa Metese អ្នកទាំងអស់គ្នាឃើញទេអញ្ចឹងយើងអាចចំណាំបានប្រធាន3ហ្នឹងវាមានលក្ខណៈងាយស្រួលហើយ Mong Tong Song Matasa Metese បន្ទាប់មកគឺ nu ហើយនឹង vu នេះគឺវាមានលក្ខណៈងាយស្រួលទេព្រោះ note ហើយនឹង no votre ហើយនឹង vo ដល់ពេល il avec s l ហើយនឹង l avec sចឹងអា3ខាងលើនេះដែលយើងត្រូវតែធ្វើតាមខ្ញុំម៉ងតងសុងម៉ាតាសាមេតេសេហ្នឹងដើម្បីមានភាពងាយស្រួលក្នុងការចំណាំមកឥឡូវបន្ទាប់ពីអ្នកទាំងអស់គ្នាបានស្គាល់អំពី les adjectives possessifs រួចហើយឥឡូវនេះយើងមកឧទាហរណ៍អញ្ចឹងអ្នកទាំងអស់គ្នាឃើញឧទាហរណ៍របស់ខ្ញុំគឺយើងមើលពាក្យទី1របស់យើងថា ang stilo អញ្ចឹង ang stilo អ្នកទាំងអស់គ្នាឃើញទេ stilo គឺដល់តួជានាមភេទប្រុសអញ្ចឹង ang stilo អញ្ចឹងកាលណានាមដែលភេទប្រុសគឺយើងក្រឡេកមើលទៅក្នុងមេរៀនរបស់យើងគឺយើងយកក្រឡនភេទប្រុសយកមកប្រើអញ្ចឹងឧទាហរណ៍បើខ្ញុំចង់និយាយថាប៊ិចរបស់ខ្ញុំអញ្ចឹងខ្ញុំប្រើម៉ងអ្នកទាំងអស់គ្នាឃើញទេម៉ងនេះប្រែថារបស់ខ្ញុំតែយើងត្រូវប្រើប្រាស់ជាមួយនឹងនាមភេទប្រុសអញ្ចឹងហើយបាទខ្ញុំសរសេរថាម៉ងស្ទីឡូប៊ិចរបស់ខ្ញុំប៉ុន្តែប៊ិចនេះប្រហែលដើមមួយដើមបន្ទាប់មកបើសិនតែយើងចង់និយាយអំពីរបស់ឯងវិញប៊ិចរបស់ឯងអញ្ចឹងយើងប្រើតុងស្ទីឡូឃើញទេតុងស្ទីឡូហ្នឹងហើយចឹងអានេះប៊ិចរបស់ឯងអញ្ចឹងប៊ិចមួយដើមកម្មសិទ្ធិមួយនាក់ព្រោះឯងក្នុងន័យនេះតុងនេះគឺម្នាក់ទេហ្នឹងហើយអញ្ចឹងចំពោះ stilo នេះកាលណាយើងប្រើជាមួយ note stilo អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថា note គឺរបស់ពួកយើងអញ្ចឹងមានន័យថាកម្មសិទ្ធិនេះជាកម្មសិទ្ធិរបស់មនុស្សចាប់ពី2នាក់ឡើងទៅអញ្ចឹងអ្នកទាំងអស់គ្នាឃើញខ្ញុំសរសេរត្រង់នេះទេគឺខ្ញុំថា Dara et moi អញ្ចឹងមានន័យថា Dara ជាមួយនឹងខ្ញុំអញ្ចឹងកាលណាមានខ្ញុំនៅក្នុងនឹងដែរកម្មសិទ្ធិគឺ2នាក់អញ្ចឹងហើយបានយើងប្រើ note អញ្ចឹង note stilo អញ្ចឹងមានថាប៊ិចមួយដើមនេះជាកម្មសិទ្ធិប្រមាណអ្នកកម្មសិទ្ធិ2នាក់តារាហើយនឹងខ្ញុំអញ្ចឹងយើងមកមើលឧទាហរណ៍តាក់ទងអំពីពាក្យ une maison មានន័យថាផ្ទះអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថា maison គឺដើរតួជានាមភេទស្រីអញ្ចឹងអ្នកទាំងអស់គ្នាឃើញដោយសារតែយើងមើល article នេះនៅពីមុខអញ្ចឹង article une ដើរតួជា article សម្រាប់សង្កលនាមភេទស្រីអញ្ចឹងតាក់ទងជាមួយនឹងនាមភេទស្រីនេះដែរគឺយើងអត់យកម៉ងតុងសុងស្អីយកមកប្រើទេគឺយើងមើលទៅកាន់កាឡនរបស់ feminine ដែលខ្ញុំបានសរសេរពីមុនមកអញ្ចឹងកាឡន feminine យើងមានអីខ្លះយើងមានម៉ាតាសា notre votre le ហ្នឹងហើយអញ្ចឹងយើងយកអាកាឡននឹងយកមកប្រើអញ្ចឹងហើយបានជាខ្ញុំដាក់ត្រង់នេះអញ្ចឹងកាលណាខ្ញុំចង់និយាយថាផ្ទះរបស់គាត់អញ្ចឹងរបស់គាត់អីគេគឺភេទស្រីគឺសាដល់ពេលភេទប្រុសគឺសុងប៉ុន្តែដោយសារតែ maison នេះភេទស្រីអញ្ចឹងបានយើងយកសាយកមកប្រើយើងអត់យកសុងទេអញ្ចឹងហើយបានយើងនិយាយថាសា maison ផ្ទះរបស់គាត់ហ្នឹងហើយដល់ពេលអានេះ votre maison ហ្នឹងហើយផ្ទះរបស់អ្នកហ្នឹងហើយអញ្ចឹង votre នេះ masculine ក៏អញ្ចឹង feminine ក៏អញ្ចឹងដែរអញ្ចឹងយើងអាចប្រើប្រាស់បានវាអត់មានអីពិបាកក្នុងការចំណាំទេអាហ្នឹងហ្នឹងហើយអញ្ចឹងមានន័យថាផ្ទះរបស់អ្នកអញ្ចឹងចំពោះ votre នេះដែរអ្នកទាំងអស់គ្នាដឹងហើយថាប្រសិនបើមនុស្សម្នាក់ក៏យើងប្រើប្រាស់ votre ដែរពីព្រោះអាហ្នឹងវាលក្ខណៈផ្លូវការលក្ខណៈដូចថាយើងនិយាយទៅកាន់មនុស្សម្នាក់ដែលគាត់មានវ័យហ្នឹងចាស់ជាងយើងឬមួយក៏លក្ខណៈផ្លូវការតកែយើងអីចឹងទៅប៉ុន្តែបើសិនជាមនុស្សចាប់ពី2នាក់ឡើងទៅក៏យើងប្រើ votre ដែរគឺយើងអត់ប្រើទុយទេទុយចំពោះបានតែម្នាក់ទេអញ្ចឹងហើយបានយើងប្រើ votre maison ផ្ទះរបស់អ្នកហ្នឹងហើយអញ្ចឹងមួយទៀត le maison អញ្ចឹង le នេះខ្ញុំបញ្យល់ពីដើមគឺវាមកពីប្រធាន il avec s ហើយនឹង l avec s ហ្នឹងហើយអញ្ចឹងអាហ្នឹងវាជាលក្ខណៈ plurial
chẳng miền này thá chắp pi mà nước pi nhẹ lang tử còn ta này phải đa tu chị ấy bồ rót tì bấy bể hụ vài chân ạ chẳng miền này thá miền dương được không năng đảo ọt miền dương được không năng đá tê chẳng u thì ho đặc nhom này dây thá đà rá chỉ môi nắng theo vi chẳng mà đưa mà nè pi nè chẳng nhom ọt miền được không năng tê chẳng bạc nhom này dây thá lơ mê rồng chẳng miền này là té rồi bó búa cượt chẳng mê rồng ní té mán té mùi còn tay cam mà sứt mà nè cam mà sứt pi nè này đưa có bay nè buồn nè vì say từ lớnประเทศใดยังนี่ใหญ่จังอะไรนี่ยังมาเมื่อลำปีกาอุติฮอเตะตรงลำปีพลูกยาวิ่งมาดองนั่งไงจังเด็กอักนี่เคลื่อนโดยนี่ยังอุติฮอยังโยเปียดาคืออังสติโลจังนั้นอังคือมีในทับเพชรเปล่าดอกไปอินเนอร์เมซองคือเพชรใส่นั่งไงจังอุติฮอยังบานการนักชมจังดีเยยังปีเบจรันคือชมปลาเมสติโลให้ยังแถมเอสยังอันนี้ยังทำมองสติโลให้ได้เอเตคืออัดบานเตจังมีในทับเบจรันเบจบอลนาเกตบอลชมจังเมสติโลมีในท้าจีบไปจากบักย่อมปันไตวิจีบหุบไปชนะดอกเปมวยติดคือลอสติโลจังมีในท้าใบประมาณใบจราเยอะดังเดไอปีใบอย่างจังตั้งนะแต่ดอกบอนาเกตดอกบอปูเกิดจังดอกบอปูเกิดได้ปูเกิดคือเนี่ยตอนนี้ดังก็ยมใจได้จังปูเกิดนี่คือมนุษย์จะไปปีเนี่ยลังตื้อให้จีบรังติใบไปหุบไปชนะดังไงจังการนายยังปราสติโลไปเอสยังเตอร์ปราเลอไปเอสได้จำนายอินเนอร์เมซองอินเนอร์เมซองเนี่ยตอนนี้เคยเนี่ยการนักชมจังในยัยท้าเจ็บเตี้ยระบอลเนี่ยจังมีในทำเมซองนี่ประมาณจานจังโวนี่ดาวตัวจีบหุบไปชนะจังมีในทางการนายังปราโวคือยังโบกจีมวยนังเนียมเปียหุบไปชนะดังไงจังมีทางเตี้ยระบอลเนี่ยจังเนี่ยนั่งมีเตี้ยประมาณมีเตี้ยจานดังไงไอ้มวยติดคือโนเมซองจังเตี้ยระบอลปูยืงปันท้ายปูยืงนี่มีมันมีจานจังเด็กออกนี่จุดน้ำเอาแต่การนาเกิดโนเมซองตีโปรธรรมดาแต่การนาเปียได้มีเอ็กในขังจ้องคือยืงอัดเป็นเจงชอลเต้จังเปคลาบริษัทที่อุติฮอนยมยัยแต่เมซองแต่เต้คือยังอัดดังแต่เนียมนึงจีไอวัชนะหรือกับผู้วัชนะเต้ปันท้ายบริษัทนักชมในยัยท่าโนเมซองจังเด็กออกนี่ประกาศจิตดังให้แต่เนียมนึงจีผู้วัชนะโปรอันมีโปรเคลียนี่คือยังพระโนแต่บริษัทที่ชมในยัยท่านอตเมซองจะน้ำเตี้ยมันเตี้ยมวยนั่งไงจังเด็กออกนี่เปคลาเนเปได้เกียนในยัยม้ายังตื้อสดับเกี่ยวบานจุบะการนาเกี่ยวกับเจงชออย่างไม่อย่างไม่จังปีโปรท่าเตะตรงจุดบนหนึ่งเปียAdjectifs Possessifs นั้นคือวิมีลักษณะข้อนี้วิปรายโปรแต่ตามมาสกุลังเฟมินังให้หนึ่งพลูเรียลจังอะไรนี้จำนวนมวยที่ได้เด็กออกนี้เติร์ดจำใบฝึกการจุ่มน้ำคืออัดตองชงเด็กออกนี้เติร์ดฝึกการปรองประหยัดจังการนากองอ่างน้องเฟมินังไซกุลเย่กอมองเสปาอินโนวายลกองอ่างน้องเฟมินังไซกุลเย่กอมองเสปาอินโนวายลจังมีในท่าเนื้อเปรดาเนียมเพศใสไอวัจนะจับประดามลางดอยสระจังอินเนอร์วายะเลยต้องคิดดังหายทำมีในถาสระจังการนั้นเนียมเตียงลายนาเพศใสได้ประดามลางดอยสระจังคือยังอัดปลาปลามาเตะจังมานี่เบียบำไลติเชี่ยมองตานี่ยังเตยปลาปลาติเชี่ยตองดอกเปซ่ายังเตยปลาปลาส่งนี่วิ่งนั่งไงจังเด็กต้องคิดดังหายท้าจมปูนเนียมมาตาซานี่จังเบียดดาวตัวเชี่ยAdjectifs Possessifs ได้ยังปราจมูกหนึ่งเนียมเพชรใสป้อนแต่การนานเนียมเพชรใสอย่างไรนะได้ประดามโดยสระคือยังอัดปรามาตาซาเต้คือยังเตยปรามองตองซองวิ่งจังอุติฮอเจียสไลน์บ่ยังจังจมอุติฮอ in army จัง in army เนี่ยต้องเอาเนี่ยเคยเนี่ย in เพชรใสให้ army ไปประดามล้างโดยสระเคยเนี่ยสระอาจังการนายชมจังในใจทำมัดเพะระบบขยมคือขยมอัดในใจทำมาอามีเตจังอันนี้คือยังอัดปลาเตคือยังปลามองนามีนั่งไอตัวใบเชี่ยเนียมนั่งวิจิเพชรใส่กระด้อยปันไตไปประดามลังโดยสระจังยังตรังแต่ปลามองให้อุติฮอตีปีอินเอชับมีในกระแสบังกออินเอชับจังอินเอชับในตอนนี้เคยเพชรใส่จังยังใหญ่ยังทางเอาแต่เพชรใส่คือยังปลามาตาซาเนี่ยปนใต้อันนี้เป็นประดามลังโดยสระจังยังอัดปลามาเอชับเตคือยังปลามองเนชับนะฮะอันนั้นคือชื่อจำนวนอย่างเด็ดตอนนี้เติร์ดฟื้นการจำนำนะฮะจังบัดเสนอยังจังในยี่องปีซาไว้ยังยี่ท่าซ่องเนชับซ่องนามีจังเด็ดตอนนี้จำนำท่าเอาแต่เนียมเตียงลายหน้าได้ประดามลังโดยสระยังใบฟอแต่เพชรเพชรใส่เตคือยังปลามองตองซ่องในเตอร์ปนใต้ไปหุบไปชนะคือเวียเตอร์ชี้เมย์ถึงอ๋อฮะ
ពីព្រោះអ្នកទាំងអស់គ្នាដឹងហើយថាវាប្រែប្រួលតែ feminine ហើយនិង masculine ទេចំណែកឯពហុវចនៈគឺវាដូចគ្នាទាំងអស់ភេទប្រុសក៏ទៅអញ្ចឹងភេទស្រីក៏ទៅអញ្ចឹងដែរឥឡូវនេះយើងមកមើលឧទាហរណ៍បន្ថែមទៀតពីព្រោះមិនមែនមានន័យថាការប្រើប្រាស់ adjective possessive ហ្នឹងគឺយើងប្រើប្រាស់បានតែចំពោះពាក្យខ្លីៗទេគឺឧទាហរណ៍ដូចជា mon chien mon stylo ឬមួយក៏ ma voiture ក៏អត់ទេគឺយើងអាចបង្កើតជា clear វិញបានដែរអញ្ចឹងដូចជាឧទាហរណ៍ទាំង3នេះជាដើមអញ្ចឹងយើងមកមើល son stylo est rouge son stylo est rouge ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ stylo នេះវាដើរតួជានាមភេទប្រុសហើយក្នុងន័យនេះគឺវាជាឯកវចនៈទៀតអញ្ចឹងហើយបានខ្ញុំប្រើសុងគឺយើងមិនអាចប្រើសេឬមួយក៏ប្រើសាបានទេអញ្ចឹងមានន័យថាប៊ិចរបស់គាត់ហ្នឹងពណ៌ក្រហមឯឧទាហរណ៍ទី2 vos chats sont adorables vos chats sont adorables អ្នកទាំងអស់គ្នាឃើញ chat ដើរតួជានាមពហុវចនៈពីព្រោះយើងឃើញ s អញ្ចឹងហើយបានក្នុងន័យនេះគឺយើងដាក់ vos chats យើងមិនប្រើ votre chat ទេអញ្ចឹងមានន័យថាឆ្មារបស់អ្នកហ្នឹងគឺគួរឲ្យស្រឡាញ់ adorable ហ្នឹងប្រែថាគួរឲ្យចូលចិត្តគួរឲ្យស្រឡាញ់ណាចំណែកឯឧទាហរណ៍ទី3 ces voitures sont belles ces voitures sont belles អញ្ចឹងអ្នកទាំងអស់គ្នាឃើញ voiture គឺជានាមភេទស្រីប៉ុន្តែវាជាពហុវចនៈអញ្ចឹងហើយបានយើងប្រើ ces voitures គឺយើងអត់ប្រើ sa voiture ទេអញ្ចឹង ces voitures sont belles ឡានរបស់គាត់ហ្នឹងគឺស្អាត belle ហ្នឹងគឺស្អាតមកឥឡូវនេះខ្ញុំមានជាលំហាត់ដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងសាកអនុវត្តក្នុងការធ្វើដើម្បីចង់ដឹងថាអ្នកទាំងអស់គ្នាហ្នឹងអាចយល់អំពីការប្រើប្រាស់ les adjectifs possessifs ហ្នឹងបានដល់កម្រិតណាអញ្ចឹងអ្នកទាំងអស់គ្នាបំពេញចន្លោះនេះដោយប្រើប្រាស់ adjective possessive អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើរួចហើយអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះឬមួយក៏អ្នកទាំងអស់គ្នាអាចផ្ញើចម្លើយរបស់អ្នកទាំងអស់គ្នាទៅកាន់ page របស់ SALA Let's Learn French ខ្ញុំនឹងកែជូនអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំមកឧទាហរណ៍ទី1អញ្ចឹងអ្នកទាំងអស់គ្នាឃើញយើងថា j'ai un ballon អញ្ចឹងមានន័យថាខ្ញុំមានបាឡុងនេះគឺបាល់ខ្ញុំមានបាល់មួយអញ្ចឹងក្នុងន័យគេថាសែអីអញ្ចឹងអ្នកទាំងអស់គ្នាឃើញបាឡុងគឺដើរតួជានាមភេទប្រុសដល់យើងមើលឃើញអាងនៅពីមុខអញ្ចឹងទី1គឺយើងត្រូវតែមើលអំពីនាមអញ្ចឹងយើងដឹងថានាមហ្នឹងភេទប្រុសចំណែកប្រធាននេះគឺប្រធានអីប្រធាន je អញ្ចឹងកន្លែង je គឺ adjective possessive របស់វាគឺអី mon ម៉ាហើយនឹងមេប៉ុន្តែយើងសួរថាតើនាមនេះនាមភេទអីភេទប្រុសយកម៉ាមកដាក់ត្រូវអត់ត្រូវទេអញ្ចឹងនាមនេះជាពហុវចនៈអត់ពហុវចនៈទេអញ្ចឹងយកមេមកប្រើត្រូវអត់គឺខុសអញ្ចឹងហើយយើងនៅសល់ម៉ុងអញ្ចឹងក្នុងន័យនេះយើងដាក់សែម៉ុងបាឡុងអញ្ចឹងចំពោះឧទាហរណ៍ទី2ទី3ទី4និងទី5អ្នកទាំងអស់គ្នាធ្វើឲ្យផ្ញើមកឲ្យខ្ញុំនឹងកែជូនអ្នកទាំងអស់គ្នាអញ្ចឹងចំពោះវីដេអូទាក់ទងអំពីការប្រើប្រាស់ les adjectives possessifs ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះគឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចប្រើប្រាស់ adjective possessive នេះបានយ៉ាងត្រឹមត្រូវអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup au revoir